កំហុសដ៏ធំបំផុតរបស់តុងចាវតុងចាវជាមនុស្សដែលមានទេពកោសល្យខាងផ្នែកនយោបាយមានប្រាជ្ញាឆ្លៀសវាងវៃនិងមានចិត្តសាស្ត្រខ្ពស់នារជ្ជកាលសុងហើយតុងចាវក៏ជាមនុស្សមានកលល្បិចមានគំនិតជ្រៅហើយថែមទាំងពូកែទ្រាំទៅទៀតផងតុងចាវអាចខ្លាយជាស្ដេចតែដោយសារតែកំហុសដ៏ធំបីដែលធ្វើឲ្យគេបរាជ័យទី1ចិត្តមិនដាច់តុងចាវគ្រាន់តែចង់គ្រប់គ្រងគ្រាន់តែចង់គ្រងស្ដេចតែមិនហ៊ានធ្វើជាស្ដេច2មានចិត្តអំនួតមើលងាយយាកជីងគិតថាយាកជីងពូកែតែខាងនយោបាយខាងយោធាគឺមិនអាចទៅរួចនោះទេថែមទាំងមានអំនួតដោយសារតែកូនកាន់កងទ័ពរាជវាំងទៅទៀតផងជាពិសេសតុងចាវគិតថាផែនការរបស់ខ្លួនគឺល្អឥតខ្ចោះចាក់ទឹកមិនលិចទេដូចនេះបានជាគេចាត់ការទាំងប្រញាប់ប្រញាល់3ប្រើមនុស្សខុសដោយឲ្យកូនរបស់ខ្លួនកាន់កងទ័ពរាជវាំងតុងចាវដឹងយ៉ាងច្បាស់ថាកូនខ្លួនល្ងង់ណាស់មានតែក្បាច់គុណគ្មានប្រាជ្ញាទេតែនៅតែឲ្យកូនរបស់ខ្លួនធ្វើការងារដ៏សំខាន់នេះចុងក្រោយគឺមានតែវិនាសអន្តរាយតែប៉ុណ្ណោះដោយសារតែកំហុសទាំងអស់នេះហើយដែលធ្វើឲ្យតុងចាវបរាជ័យនេះគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំក្រោយពីមើលរឿងចំនួនដណ្ដើមរីអរគុណចំពោះការតាមដានស្ដាប់សូមចូលរួមផ្ដល់ជាមតិយោបល់សូមសំណាងល្អ